នឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់ជាទីមេត្រីបាទគណៈពេលនេះផងដែរខ្ញុំបាទក៏សូមធ្វើការអាប់ដេតតាក់ទងជាមួយនឹងព័ត៌មានដ៏ក្តៅគគុកនៅលើបណ្ដាញសង្គម Facebook ដែលពុកម៉ែបងប្អូនតែងតែទន្ទឹងរង់ចាំនៅវាសនារបស់អ្នកបើកបរឧត្តមភេកចៈមួយរូបទៀតថាទៅជាយ៉ាងណាបាទអ្វីដែលគួរឲ្យសោកស្ដាយបំផុតនោះអ្នកដែលបើកបរឧត្តមភេកចៈម្នាក់ទៀតបាទដែលក្រុមសមាជិកចម្រុះកំពុងធ្វើការរុករកនោះនៅខណៈពេលនេះវេលានេះគឺរុករកឃើញហើយបាទប៉ុន្តែជាអកុសលគឺលោកបានទទួលមរណភាពបាត់ទៅហើយបាទដែលទីតាំងដែលគាត់ទទួលមរណភាពនឹងគឺមានចម្ងាយប្រមាណជា210ម៉ែត្រពីកន្លែងយន្តហោះធ្លាក់បាទពីកន្លែងយន្តហោះធ្លាក់បាទអ្នកបើកបរឧត្តមភេកចៈម្នាក់ទៀតត្រូវបានរកឃើញហើយដោយយើងដឹងថាគាត់ទទួលមរណភាពនៅចម្ងាយប្រមាណ210ម៉ែត្រពីកន្លែងយន្តហោះធ្លាក់បាទតាមសេចក្តីរាយការណ៍នៅកន្លែងក្រុមកងទ័ពស្វែងរកបានបញ្ជាក់ឲ្យដឹងថាអ្នកបើកបរឧត្តមភេកចៈម្នាក់ទៀតដែលមានឈ្មោះថាស៊ុនផល្លាត្រូវបានរកឃើញស្លាប់នៅចម្ងាយប្រមាណ210ម៉ែត្រពីកន្លែងដែលយន្តហោះធ្លាក់ហើយនៅម៉ោង 10:30 នាទីព្រឹកនេះនៃថ្ងៃទី30ខែកក្កដាឆ្នាំ2024កម្លាំងរុករកបានប្រទះឃើញសាកសពរបស់អាកាសយានិកម្នាក់ទៀតហើយដោយរូបគាត់នឹងមានឈ្មោះថាស៊ុនផល្លាដែលត្រូវបានរកឃើញនៅចំណុចជើងភ្នំយ៉ាវយ៉ៃដែលមានចម្ងាយជាង210ម៉ែត្រពីចំណុចឧត្តមភេកចៈធ្លាក់នេះបាទតាមការបញ្ជាក់របស់នាយឧត្តមសេនីយ៍អិនសារ៉ាត់អគ្គមេបញ្ជាការរងនិងជានាយសេនាធិការចម្រុះនៃកងយោធពលខេមរៈភូមិន្ទដែលដឹកនាំប្រតិបត្តិការរុករកដោយផ្ទាល់នេះផងដែរបាទអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពយើងបានទទួលដំណឹងយ៉ាងក្រៀមក្រំក៏ដូចជាចូលរួមសោកស្ដាយនិងរំលែកទុក្ខផងដែរទៅដល់អាកាសយានិកបាទអាកាសយានិកមួយរូបទៀតដែលគាត់ទទួលនៅមរណភាពដែលព័ត៌មាននេះពុកម៉ែបងប្អូនកំពុងតែទន្ទឹងចង់ដឹងថាតើវាសនារបស់លោកស៊ុនផល្លាដែលជាអាកាសយានិកមួយរូបនេះថាតើគាត់ទៅជាយ៉ាងណានៅពេលដែលយើងដឹងថាអាកាសយានិកមួយរូបដែលរកឃើញការពីម្សិលមិញហ្នឹងគឺគាត់បានស្លាប់បាត់បង់ជីវិតនៅលើកៅអីនៅក្នុងយន្តហោះបាទនៅក្នុងយន្តហោះហើយអត់ឃើញលោកស៊ុនផល្លាទេអញ្ចឹងតាមការឲ្យដឹងដំបូងណាតាមការសន្និដ្ឋានដំបូងរបស់កម្លាំងចម្រុះហ្នឹងគឺបានឲ្យដឹងថាលោកស៊ុនផល្លាពេលធ្លាក់យន្តហោះភ្លាមៗហ្នឹងលោកអាចនៅមានជីវិតបាទអាចរស់រានមានជីវិតដោយសារតែឃើញមានអាវរបស់លោកហ្នឹងនៅក្បែរសាកសពរបស់អាកាសយានិកមួយរូបទៀតដែលស្លាប់នៅលើកៅអីយន្តហោះហ្នឹងក៏ប៉ុន្តែអត់ឃើញលោកស៊ុនផល្លាទេអញ្ចឹងថ្ងៃនេះនៅវេលាម៉ោង 10:30 នាទីនេះបាទគឺការអាប់ដេតនៅព័ត៌មានចុងក្រោយដែលយើងទទួលបានពីលោកនាយឧត្តមសេនីយ៍អិតសារ៉ាត់បាទដែលជាអាមេណាបញ្ជាការរងនិងជានាយសេនាធិការចម្រុះលោកក៏បានឲ្យដឹងផងដែរថារកឃើញហើយអាកាសយានិកមួយរូបទៀតប៉ុន្តែលោកបានទទួលមរណភាពបាត់ទៅហើយ
ដែលទីតាំងដែលលោកដើរទៅដល់ណាមានន័យថាលោកទទួលមរណភាពហ្នឹងគឺមានចម្ងាយ210ម៉ែត្រពីទីតាំងកើតហេតុអញ្ចឹងយើងពិបាកដែរពុកម៉ែបងប្អូនណាដោយសារតែនៅក្នុងព្រៃបើទោះជាមិនរងរបួសអីធ្ងន់ធ្ងរក៏ពិបាកនឹងរកអាហារហូបចុករកទឹកហូបណាពិបាកមែនតើហើយរយៈពេលតាំងពីថ្ងៃដែលធ្លាក់យន្តហោះរហូតដល់ថ្ងៃនេះគឺមានរយៈពេលចូល18ថ្ងៃទាំងថ្ងៃនឹងហើយបាទបើយើងគិតត្រឹមម្សិលមិញគឺ17ថ្ងៃអញ្ចឹងវា17 18ថ្ងៃគឺពិបាកទ្រាំខ្លាំងណាស់មានន័យថាសឹងតែទ្រាំមិនបានយើងដាច់បាយដាច់ទឹកត្រឹមតែមួយថ្ងៃពីរថ្ងៃគឺយើងអស់កម្លាំងណាហេវហត់ហើយចោះទ្រាំតែពួកគាត់ទៀតណាទ្រាំតែគាត់ទៀតតែឲ្យគាត់ទ្រាំបានឲ្យរបៀបណាអញ្ចឹងយើងអត់មានអីទេយើងមានតែការចូលរួមរំលែកទុកទៅដល់ក្រុមគ្រួសារនៃសពណាសូមឲ្យវិញ្ញាណខាន់អាកាសយានិកទាំងពីរបាទលោកបានទៅកាន់សុគតិភពហើយអរគុណនឹងការពលីក៏ដូចជាការលះបង់ផ្សេងផ្សេងដែលលោកបានលះបង់បម្រើជាតិមាតុភូមិកម្ពុជាយើងតាំងពីដើមរហូតមកដល់ពេលនេះបាទហើយក៏យើងក៏សូមអរគុណទៅដល់ប្រមុខថ្នាក់ដឹកនាំដែលលោកតែងតែយកចិត្តទុកដាក់ខ្លាំងនៅក្នុងការជំរុញបាទឲ្យមានការស្វែងរកណានៅអាកាសយានិកទាំងពីរយ៉ាងយកចិត្តទុកដាក់តលតែរកឃើញហើយការចំណាយពេលរយៈពេល17ថ្ងៃនេះមិនមែនស្រួលទេដោយសារតែទីតាំងភូមិសាស្ត្រកើតហេតុនេះគឺស្ថិតនៅក្នុងព្រៃក្រាស់ព្រៃជ្រៅណាហើយមានឧបសគ្គជាច្រើននៅសម្រាប់រដូវវស្សានេះដោយសារតែស្ថានភាពអាកាសធាតុមិនអំណោយផលមានភ្លៀងធ្លាក់ច្រើនមានអាប់អញ្ចឹងខាងក្រមប្រតិបត្តិការចម្រោះលោកមានការពិបាកនៅក្នុងការរុករកមែនទែនបាទប៉ុន្តែលោកនៅតែខិតខំរុករកស្វែងរកឲ្យទាល់តែឃើញបាទអញ្ចឹងក៏សូមអរគុណទៅដល់បងបងកងកម្លាំងផងដែរដែលធ្វើការខិតខំប្រឹងប្រែងនៅក្នុងការរុករកនៅអាកាសយានិកទាំងពីរនេះរហូតទៅដល់ឃើញបាទអញ្ចឹងសម្រាប់ព័ត៌មានបឋមក៏ដូចជាព័ត៌មានចុងក្រោយដែលខ្ញុំបានអាប់ដេតនៅក្នុងនេះខ្ញុំបាទក៏សូមបញ្ចប់អរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់សូមជូនពរឲ្យមានសុខភាពល្អសំណាងល្អនៅក្នុងជីវិតបាទសូមអរគុណ